បូរនៅខោ Facebook ណាលើស្ពានហ្នឹងខោ Facebook ហ្នឹងតែណាតែណាបានចូលលើស្ពាននេះលើដល់វែងប្រហែល2គីឡូជាង Facebook អត់ Facebook អត់បងអូបសាច់អូបអូបទៀតអានអូប